នៅថ្ងៃទី17ខែធ្នូឆ្នាំ2025នៅវេលាម៉ោង17:30នាទីយោធាថៃបានបាញ់ផ្លោងកំភ្លើងធំនិងកំភ្លើងគាំទ្រចូលភូមិសាស្ត្រជប់គគី។ នៅវេលាម៉ោង17:47នាទីយោធាថៃបានចាប់ផ្ដើមធ្វើសកម្មភាពដោយបានចល័តរថក្រោះនិងប្រើប្រាស់កំភ្លើងធំបាញ់ចូលទៅក្នុងភូមិសាស្ត្រវាលឥន្ទ្រីភ្នំខ្មោចបុសស្បូវនិងជាំតែ។ សភាវុធធនធ្ងន់គ្រប់ប្រភេទដែលយោធាថៃបានប្រើប្រាស់ក្នុងកំឡុងពេលប្រតិបត្តិការឈ្លានពានមកលើកម្ពុជាកាលពីម្សិលមិញថ្ងៃទី17ខែធ្នូឆ្នាំ2025ចាប់តាំងពីវេលាម៉ោង4:45នាទីទៀបភ្លឺមករួមមានកំភ្លើងដេកាកំភ្លើង100មីលីម៉ែត្របំពាក់លើរថក្រោះកំភ្លើងធំ105មីលីម៉ែត្រកំភ្លើង155មីលីម៉ែត្រកំភ្លើងគាំទ្រគ្រប់ប្រភេទដ្រូនបាញ់ផ្សាញ់ពុលដ្រូនទម្លាក់ភ្លើងដ្រូនអត្តឃាតដ្រូនបំពាក់លើកំភ្លើងនិងរថក្រោះ។ រហូតដល់ថ្ងៃទី18ខែធ្នូឆ្នាំ2025នេះនៅវេលាម៉ោង5:30នាទីយោធាថៃបានចាប់ផ្ដើមធ្វើការបាញ់ផ្លោងចូលក្នុងភូមិសាស្ត្រប្រាសាទតាមាន់ធំរហូតដល់ពេលនេះយោធាថៃនៅតែបន្តបាញ់ប្រហារបន្ថែមទៀតទៅកាន់ភូមិសាស្ត្រប្រាសាទព្រះវិហារ5មករាចំការជែកដោយប្រើប្រាស់រថក្រោះកំភ្លើងធំនិងរថក្រោះ។ ចំពោះសភាពការនៅក្នុងភូមិសាស្ត្រផ្សេងទៀតមានសភាពស្ងប់ស្ងាត់ប៉ុន្តែកងកម្លាំងរបស់យើងនៅបន្តតាមដានដោយយកចិត្តទុកដាក់និងប្រុងប្រយ័ត្នខ្ពស់ជានិច្ច។